ลาดมบงริธนิพมปิงกัดตุตมรมเอาสกามาจูนประธานนึงสกามาจูนยกใบดอกเนะจบปุตติกีบภัยไข่ปูรอดรูนตามดองสตึงเปรตนาวตอตายปิกาโรงกรุดอยตึกจำนวนสตือเรียงรอชนำบาดวิธีการในสนามบรรจุอสิสไรจดเจยอมปิธาตารถทาพิบาลกูเตรียมวิธีการดอสไลยางโดยบริคลาดำไปตุบตัวดังครูตึกจำนวนด่านอายวิลุกโจที่กำลังพนมเปิงรวมดังปอร์เมนเซิงเซิงมวยจำนวนเตียดบาดเชียบบนโตแต่เตียดอีกชมบาดเซิงบนดัชสมจูนปอร์เมนฟุสดาบาดลูกดันเนียกัญญาจิตีมาตรีเนี่ยจมือโควิดดาวประมวลจำนวนประใบเนี่ยเตียดบานสลับขนมนุ่มปรามเนี่ยเตียดมันบานจับวัสังบังกาจมือโควิดดาวประมวลตีจำพวกการในฉลองทำไมเป็นเมียนจำนวนมาร้อยดับปีเนี่ยขนมนุ่มเมียนดับเนี่ยจีการในน้อมโจ้ปีกลายปฏินี่จะรับแต่พอได้บัญเจดอยมาสินปีซอสพีซีอาร์บัตรเนื้อไทยดอดานนี่อาญาโทเนื้อขัดบัตรดำบองบานบังการกรมการเงียกรุบกรองหนึ่งดอยอยู่บ่ดอเนี่ยจมูกโควิดดับประมวลกับรัฐสาร์สำหรับเพียบาตามเตะบัตรกรมการเงียนทั่วล้างดำใบสำรบสำรวมปีในเตวิธีปฏิบัติสตองดาสำหรับการกรุบกรองถ่ายต้อมหนึ่งเพียบาเนี่ยจมูกโควิดดับประมวลกับรัฐสาร์หนึ่งเนี่ยดาวขมิ้นรุกสัญญาณตามเตะปีนัดตามด้านหนึ่งจุยอันตรากุมเนี่ยจมูกหนึ่งแน่นอมอ้อยไปเชียบรอดบนโตอันในวัดวิทยาการสุขาพิบาลบางชอบชุนหนึ่งดำใบตุบสกัดการฤทธบาทจมูกโควิดดับประมวลจีดามบาดกึศตรมประไทยตีมาเผยประมวยแคตุลากัมพูชีมีเนี่ยการจมือโควิดดาวประมวยจำนวนดับมวยเมินประมาณปอนเนี่ยขนมนุ่มมีเนี่ยเจียสัสบอยมีเชียงดับมวยเมินใบปอนเนี่ยจำนายการในสลับเวงกระสูงอ่างท้าบานการล้างดาวปีปอนปรมปีโดยห้าสมุนเนี่ยหายบาดจมูกกาจะวะสังบองกาจมือโควิดดาวประมวยเวงกระสูงสุขาพิบาลประกาศทากึศตรมไทยตีมาเผยประมาณแคตุลากระทรวงรถทาพิบาลบานจะจูนประชิปรอดดลมีนอายุประมูลชนามลางตื้อบานการแต่จิตสำรักภายในกามร้อยพิรอยหอยขนมจับน้อมเนี่ยดลเตยจะวาสังสรบจิตดับบุญเลียนเนี่ยបាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសាលាដំបងរាជធានីភ្នំពេញកាត់ទោសតម្រឹមឲ្យសកម្មជនបដិថាននិងសកម្មជននយោបាយ10នាក់ឲ្យជាប់ពន្ធនាគារ20ខែសកម្មជនទាំងនោះដែលកំពុងជាប់ឃុំឃាំងជាង1ឆ្នាំហើយនោះនឹងត្រូវដោះលែងនៅក្នុងខែក្រោយហើយទោសដែលនៅសល់ត្រូវព្យួរទោះយ៉ាងណាសាច់ញាតិសកម្មជនសង្គមនិងអ្នកនយោបាយមិនពេញចិត្តចំពោះការសម្ដែងក្តីរបស់សាលាដំបងក្រុងភ្នំពេញនិងសាលាធរត្បូងឃ្មុំនៅថ្ងៃទី26តុលានោះទេមេធាវីនិងពិភាក្សាជាមួយនឹងកូនក្តីក្នុងការប្តឹងឧទ្ធរណ៍និងបណ្តឹងសាទុកបន្តទៀតលើករណីទាំងពីរនេះបាទពីរដ្ឋធានី Washington លោកមួងណារ៉េតអេរីកាជំនួយព័ត៌មាននេះសាច់ញាតិរបស់អ្នកជាប់ឃុំនៅតេរ៉ាសាជំហរថាសកម្មជនទាំងអស់គ្មានកំហុសនិងចាត់ទុកការចាប់និងឃុំខ្លួនពួកគាត់កន្លងមកថាជាចេតនាបង្ក្រាបសម្លេងរិះគន់រដ្ឋាភិបាលពួកគាត់ទាមទារឲ្យតុលាការទម្លាក់ចោលរាល់បទចោទប្រកាន់ទាំងអស់និងដោះលែងឬក៏ត្រូវកាត់ក្តីថាគ្មានទោសដើម្បីផ្ដល់ភាពស្អាតស្អំឲ្យអ្នកដែលកំពុងជាប់ឃុំទាំងអស់នោះបងស្រីរបស់កញ្ញាអេងម៉ាឡៃហៅសូមេតាគឺកញ្ញាអេងវ៉ាន់ឌីយល់ថាបើទោះបីជាតុលាការបានកាត់តម្រឹមហើយព្យួរទោសដាក់ពន្ធនាគារខ្លះក៏ដោយក៏មិនយុត្តិធម៌នោះដែរកញ្ញាអះអាងថាតាំងពីដើមរៀងមកបងស្រីរបស់កញ្ញាមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេដូច្នេះកញ្ញាទាមទារឲ្យតុលាការដោះលែងកញ្ញាសូមេតាវិញជាបន្ទាន់និងដោយឥតលក្ខខណ្ឌមើលទៅទឹកមុខនឹងសាមភាពរបស់ពួកគាត់គឺគាត់អត់ទទួលយកគឺគាត់អត់មានទូកំហុសត្រូវទទួលផងអញ្ចឹងសម្រាប់គាត់អត់មានអីត្រូវទទួលយកអ្វីដែលតុលាការបានប្រកាសចាក់ក្រមនឹងផងចក្រមសាលាដំបងរាជធានីភ្នំពេញលោកទិដ្ឋសុធីបុរឆាតនៅថ្ងៃទី26ខែតុលាបានប្រកាសសាលក្រមទ្រង់ទ្រាយធំពាក់ព័ន្ធនឹងសកម្មជនសង្គមនៃក្រមយុវជនខ្មែរថាវរៈចំនួន7នាក់គឺស្ត្រីឈឿនដារាវីលោកហ៊ុនវណ្ណៈលោកមានព្រំមនីប្រជាប្រគុនកើតសារាយលោកថាឡាវីលោកមួងសុភ័ក្រនិងកញ្ញាអេងម៉ាឡៃហៅសូមេតានិងសកម្មជនគណៈបកសង្គ្រោះជាតិចំនួន3នាក់គឺលោកជុំពុទ្ធីលោកឈួរភេងនិងលោកគង់សំអានឲ្យជាប់ពន្ធនាគារចំនួន20ខែនិងពិន័យប្រាក់ម្នាក់ចំនួន2លានរៀលឬក៏ប្រមាណ500ដុល្លារអាមេរិក
អ្នកទាំងនេះជាប់ចោទពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមដែលប្រព្រឹត្តនៅប្រទេសកម្ពុជាកាលពីអំឡុងខែសីហានិងកញ្ញាឆ្នាំ2020កន្លងទៅពាក់ព័ន្ធនឹងការទាមទារឲ្យតុលាការដោះលែងសកម្មជនព្រំដែននិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនបាទទោះបីជាយ៉ាងនេះក្តីចំពោះស្ត្រីឈឿនដារាវីលោកហ៊ុនវណ្ណៈលោកជុំពុទ្ធីនិងលោកឈួរភេងពួកគាត់ត្រូវបានតុលាការកាត់តម្រឹមទោសជាប់ពន្ធនាគារដោយឲ្យអ្នកទាំង4អនុវត្តទោសជាប់ពន្ធនាគារចំនួន15ខែបើគិតត្រឹមថ្ងៃទី26ខែតុលាអ្នកទាំង4ជាប់ពន្ធនាគារអស់រយៈពេលជាង15ខែមកហើយព្រោះពួកគាត់ជាប់ឃុំតាំងតពីពាក់កណ្ដាលខែសីហាឆ្នាំ2020មកម្លេះដូច្នេះបើតាមសេចក្តីសម្រេចរបស់តុលាការនៅក្នុងការកាត់តម្រឹមទោសនេះក៏ដោយក៏ពួកគាត់ត្រូវតុលាការដោះលែងនៅថ្ងៃប្រកាសសាលក្រមនេះតែម្ដងក៏ប៉ុន្តែតុលាការនៅតែបន្តឃុំខ្លួនពួកគាត់តទៅទៀតអាចរហូតដល់ខែវិច្ឆិកាទើបដោះលែងឯអ្នកផ្សេងទៀតរួមមានលោកមានព្រំមនីបរិជ្ជប្រគុនកាតសរាយលោកថាឡាវីលោកមួងសុភ័ក្រនិងកញ្ញាអេងម៉ាឡៃហៅសូមេតាវិញពួកគាត់ត្រូវអនុវត្តទោសជាប់ពន្ធនាគារចំនួន14ខែហើយទោសនៅសាលត្រូវព្យួរដោយគ្នានេះដែរបើគិតមកត្រឹមថ្ងៃទី26ខែតុលាអ្នកទាំងនេះជាប់ពន្ធនាគារអស់រយៈពេលជាង14ខែមកហើយព្រោះពួកគាត់ជាប់ឃុំតាំងពីដើមខែកញ្ញាឆ្នាំ2020មកម្លេះដូច្នេះបើតាមសេចក្តីសម្រេចរបស់តុលាការនៅក្នុងការកាត់តម្រឹមទោសនេះពួកគាត់គួរតែត្រូវតុលាការដោះលែងនៅថ្ងៃប្រកាសសាលក្រមនេះភ្លាមក៏ប៉ុន្តែតុលាការក៏នៅតែបន្តឃុំខ្លួនពួកគាត់តទៅទៀតអាចរហូតដល់ខែវិច្ឆិកានោះដែរទើបដោះលែងបាទទោះបីជាយ៉ាងនេះក្តីពួកគាត់ទាំងអស់សុទ្ធតែត្រូវតុលាការដាក់ឲ្យស្ថិតក្រោមការព្យួរទោសសាកល្បងសម្រាប់រយៈពេល2ឆ្នាំដោយតម្រូវឲ្យពួកគាត់ជូនដំណឹងទៅតុលាការបើពួកគាត់ផ្លាស់ប្តូរអាសយដ្ឋានផ្លាស់ប្តូរការងារឬក៏ចង់ចាកចេញពីប្រទេសព្រមទាំងលក្ខខណ្ឌផ្សេងៗទៀតដោយឡែកមនុស្សចំនួន4នាក់ផ្សេងទៀតពួកគាត់ត្រូវតុលាការកាត់ទោសដោយកំបាំងមុខអ្នកទាំងនោះរួមមានមន្ត្រីនិងសកម្មជនបកប្រឆាំង4នាក់ដែលកំពុងរស់នៅក្រៅប្រទេសគឺលោកហូវាន់លោកអ៊ូចាន់រិតលោកគង់សភានិងលោកសេងមេងប៊ុនរងដោយតឡាការឲ្យពួកគាត់ជាប់ពន្ធនាគារម្នាក់ចំនួន2ឆ្នាំនិងពិន័យជាប្រាក់ម្នាក់4លានរៀលឬក៏ប្រហែល1000ដុល្លារអាមេរិកនៅក្នុងបទចោទផ្ដើមគំនិតនិងញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងសកម្មភាពតវ៉ានៅមុខសាលាដំបូងរាជធានីភ្នំពេញកាលពីឆ្នាំមុននោះក៏ប៉ុន្តែចំពោះករណីអតីតតំណាងរាស្ត្រខ្មែរអូស្ត្រាលីនៃរដ្ឋវិកតូរីយ៉ាប្រទេសអូស្ត្រាលីគឺលោកហុងលឹមវិញលោកត្រូវបានតឡាការទម្លាក់ចោលបទចោទប្រកាន់ប្រឆាំងលើរូបលោកក្រោយពេលប្រកាសសាលក្រមរួចលោកចៅក្រមទឹកសិទ្ធិបុរឆាតបានបង្គាប់ឲ្យឆ្មាំពន្ធនាគារដឹកសកម្មជនទាំង10នាក់ទៅពន្ធនាគារវិញដោយមិនអនុញ្ញាតឲ្យនិយាយអ្វីទាំងអស់ឆ្មាំពន្ធនាគារក៏មិនបានអនុញ្ញាតឲ្យសកម្មជនទាំងនេះបានជួបសាច់ញាតិនោះដែរនៅក្រោយពេលប្រកាសសាលក្រមរួចនោះចំណែកឯស្ថានភាពនៅក្រៅតុលាការវិញមានសភាពស្ងប់ស្ងាត់ធម្មតានិងគ្មានអ្នកតវ៉ាទេព្រោះខុសពីសពមួយដងលើកនេះមន្ត្រីតុលាការបានអនុញ្ញាតឲ្យសាច់ញាតិចូលទៅស្ដាប់ការប្រកាសសាលក្រមនៅក្នុងបន្ទប់សវនាការបានជាមួយគ្នានេះនៅឯសាលាធរខេត្តត្បូងឃ្មុំឯណោះក៏មានការប្រកាសសាលដីកាលើសំណុំរឿងសកម្មជនបកប្រឆាំងនិងសកម្មជនដីធ្លីចំនួន8នាក់ដែរនៅថ្ងៃទី26ខែតុលាសាច់ញាតិរបស់អ្នកកំពុងជាប់ឃុំនៅក្នុងពន្ធនាគារខេត្តត្បូងឃ្មុំក៏មិនពេញចិត្តចំពោះសាលដីកានោះដែរព្រោះសាលាធរបានតម្កល់សាលក្រមសាលាត្បូងខេត្តត្បូងឃ្មុំទុកជាបានកាលដដែលប្រពន្ធរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតក្រុងសួងខេត្តត្បូងឃ្មុំនៃគណៈបក្សសង្គ្រោះជាតិលោកអ៊ុំយេតគឺលោកស្រីងួនផល្លាដែលតឡាការអនុញ្ញាតឲ្យចូលស្ដាប់ការប្រកាសសាលដីកានោះឲ្យដឹងថាចៅក្រមសម្រាប់បន្ថយទោសដាក់ពន្ធនាគារ2ខែដោយឲ្យមេឃុំមេមត់ជាប់ឆ្នោតនៃគណៈបក្សប្រឆាំងគឺលោកលៀបសុផេងមកជាប់ទោសត្រឹមតែ10ខែវិញតែអ្នកនយោបាយនិងសកម្មជនដីធ្លី7អ្នកផ្សេងទៀតត្រូវជាប់ពន្ធនាគារ12ខែនិងពិន័យជាប្រាក់1លានរៀលឬក៏ប្រហែល250ដុល្លារអាមេរិកដដែលលោកស្រីទៀមទាថាយ៉ាងហោចណាស់សាលាធរខេត្តត្បូងឃ្មុំត្រូវកាត់ក្តីសកម្មជនទាំង8នាក់ឲ្យជាប់ពន្ធនាគារត្រឹមតែ10ខែឲ្យស្មើភាពគ្នានិងត្រូវដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញលោកស្រីអះអាងថាលោកស្រីនឹងពឹងពាក់មេធាវីដើម្បីប្តឹងសារទុកនឹងការកាត់ក្តីយ៉ាងអយុត្តិធម៌នេះខ្ញុំទទួលយកអត់បានព្រោះអីដូចថាតឡាការនឹងអនុវិធធម៌ទេកាត់នឹងកាត់ថ្ងៃជាមួយគ្នាហើយអ្នកខ្លះមួយឆ្នាំអ្នកខ្លះ10ខែដូចថាអនុវិធធម៌ហើយតឡាការនឹងផ្សាយធ្វើលើរៀបដូចថាមិនច្បាស់លាស់ណាតែខ្ញុំចង់ជំរុញពោឲ្យតឡាការនឹងស្គូឡើងវិញសំណុំរឿងក្តីឧទ្ធរណ៍នៅត្បូងឃ្មុំនេះមានជនជាប់ចោទជាង10នាក់ដែលរងបាត់ចោទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងសកម្មភាពនយោបាយនិងសេរីភាពបញ្ចេញមតិដូចគ្នានៅក្នុងនោះមានសកម្មជនចំនួន8នាក់ត្រូវបានចាប់ខ្លួនគឺ6នាក់ជាសមាជិកគណៈបក្សសង្គ្រោះជាតិនៅក្នុងខេត្តត្បូងឃ្មុំលោកអ៊ុំយេតលោកម៉ាក់សំអានលោកប្រើចន្ទឿននិងលោកស្រីខនតូនចំណែកឯម្នាក់ទៀតគឺជាតំណាងសហគមន៍ដីធ្លីស្រែប្រាំងគឺលោកសែមចំណាននិងម្នាក់ទៀតគឺជាតំណាងសហគមន៍ដីធ្លីជួមក្រវៀនលោកផុនសផល
ដោយឡែកលោកស៊ូយៀនត្រូវតឡាការដោះលែងនៅពេលថ្មីថ្មីនេះក្រោយជាប់ពន្ធនាគារបានមួយឆ្នាំក្នុងសំណុំរឿងនេះដដែលតឡាការខេត្តត្បូងឃ្មុំក៏កាត់ទោសកំបាំងមុខតំណាងរាស្ត្រជាប់ឆ្នោតខេត្តត្បូងឃ្មុំនៃគណៈបក្សសង្គ្រោះជាតិលោកវណ្ណរិទ្ធនិងមន្ត្រីគណៈបក្សប្រឆាំងនៅតាមមូលដ្ឋានចំនួន5នាក់ទៀតគឺលោកស៊ូយេនលោកតាំងសុផុនលោកញឹមថនលោកជាយ៉ាម៉ននិងលោកឃ្លីចវីនៅក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ម្នាក់មួយលានរៀលជំវិញការប្រកាសសាលក្រមនឹងសាលដីការបស់តុលាការទាំងពីរនេះមេធាវីសោកស្ដាយចំពោះការកាត់ក្តីឲ្យសកម្មជនទាំងអស់មានទោសលោកមេធាវីសំសុគងពន្យល់ថាសកម្មភាពតវ៉ាកន្លងមកគឺជាការប្រព្រឹត្តសិទ្ធិសេរីភាពសំដាយមតិដែលគ្រាន់តែទាមទារឲ្យដោះលែងលោករងឈុនតែប៉ុណ្ណោះហើយថាកូនក្តីរបស់លោកគ្មានបំណងទៅញុះញង់ឬក៏បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនោះទេចំណែកឯករណីនៅខេត្តត្បូងឃ្មុំក៏កូនក្តីរបស់លោកមិនបានញុះញង់អ្វីនោះដែរលោកនឹងជួបកូនក្តីទាំងអស់ដើម្បីពិភាក្សាការប្តឹងសារទុកទៅសាលាធរភ្នំពេញនិងតុលាការកំពូលក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សក៏បង្ហាញការមិនពេញចិត្តនឹងការសម្រេចក្តីនៅក្នុងសំណុំរឿងបែបនយោបាយនេះដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាព្រួយបារម្ភថាការកាត់ទោសសកម្មជនដែលគ្រាន់តែបានប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនបែបនេះគឺជាការរំលោភលើគោលការណ៍នីតិរដ្ឋអ្នកខ្លាំមើលសិទ្ធិមនុស្សរូបនេះសង្កេតឃើញថាសកម្មជនភាគច្រើនត្រូវបានតុលាការប្រើវិធីកាត់តម្រឹមទោសពន្ធនាគារដែលមិនមែនជាការស្វែងរកយុត្តិធម៌ពិតប្រាកដនោះទេនឹងបើពីរបៀបនៃការកាត់នោះគឺត្រូវធ្វើការតម្រឹមទោសនោះមានន័យថាជាប់ក្នុងកម្រិតនៃគាត់បានជាប់ទោសនឹងហើយប៉ុណ្ណាគឺដាក់អហហេតុនេះប៉ុណ្ណឹងហើយទោសសល់ពីប្រមាណគឺឈួរអ្វីត្បិតតែមាននីតិវិធីតម្រូវឲ្យតុលាការមានការដាក់ទោសឈួរខ្លះក៏ដោយក៏ប៉ុន្តែយើងឃើញអំពីចរិតនៃការដាក់ទោសទណ្ឌកន្លងមកទៅលើសកម្មជនទាំងអស់ហ្នឹងគឺមានន័យថាហាក់បីដូចជាការកាត់នោះវាមានលក្ខណៈតម្រឹមមិនមែនជាការកាត់មួយដែលបញ្ចេញបញ្ហាយុត្តិធម៌ទេចាប់តាំងតែពីឆ្នាំ2020មករបបក្រុងភ្នំពេញបានចាប់អ្នកនយោបាយសកម្មជនសង្គមសកម្មជនដីធ្លីបរិស្ថាននិងអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលដាក់ឃុំនៅក្នុងពន្ធនាគារក្រោមបទញុះញង់ចូលរួមគំនិតក្បត់ជេរប្រមាថរដ្ឋាភិបាលប្រមាថព្រះមហាក្សត្រដែលសរុបទាំងអស់មានជិត90អ្នកទៅហើយដោយគ្រាន់តែពួកគាត់អនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនជាទូទៅសកម្មជនភាគច្រើនត្រូវបានតឡាការកាត់ក្តីថាមានទោសជានិច្ចបើទោះបីជាក្រុមអ្នកខ្លាំមើលជាជាថាតឡាការរកមិនឃើញបាត់ល្មើសក៏ដោយទន្ទឹមនឹងនេះសហគមន៍ជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងតែងតែហៅការចាប់ខ្លួនការផ្តន្ទាទោសសកម្មជនកន្លងមកថាជាការបង្ក្រាបសម្លេងរិះគន់និងជាអំពើរំលោភសិទ្ធិមនុស្សខ្ញុំបាទមុងណារ៉េត What you are see សេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់ What you are see សេរីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកលោកនាងកញ្ញាជាទីមេត្រីរដ្ឋ Massachusetts សហរដ្ឋអាមេរិកជាទីកន្លែងដែលប្រជាពលរដ្ឋខ្មែររស់នៅច្រើនជាងគេបន្ទាប់ពីរដ្ឋ California បាទប្រជាពលរដ្ឋខ្មែរនៅទីនោះសកម្មនៅក្នុងការចូលរួមសកម្មភាពនានាដែលពួកគេគិតថាចាំបាច់ដើម្បីជំរុញដំណើរការប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅស្រុកខ្មែរយើងជាអាចដោយបាតកម្មរបស់ប្រជាពលរដ្ឋនៅរដ្ឋធានី Washington កាលពីថ្ងៃទី22ខែតុលាបាតកោភាគច្រើនគឺជាអ្នកមកពីរដ្ឋ Massachusetts បាតតើប្រជាពលរដ្ឋខ្មែរនៅរដ្ឋ Massachusetts បានចូលរួមអ្វីខ្លះដើម្បីជំរុញប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅស្រុកខ្មែរនោះបាទក្នុងកម្មវិធីផ្សាយវិទ្យុអស៊ីសេរីនៅយប់នេះនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅទីនោះជុំវិញការចូលរួមទាមទារនិងពង្រឹងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបាទសូមលោករៀងចូលរួមរងចាំចូលរួមតាមដានស្ដាប់កិច្ចពិភាក្សានេះនៅពេលបន្តិចទៀតនេះកុំបីខានបាទសូមអរគុណបាទឥឡូវនេះយើងក៏លើកមកមើលបញ្ហាទឹកចំនួនវិញម្ដងបាទប្រជាពលរដ្ឋរស់នៅតាមដងស្ទឹងព្រែកថ្នោតព្រួយបារម្ភអំពីស្ថានភាពទឹកចំនួនដែលជន់លិចតំបន់មួយចំនួននៅក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺដែលកំពុងហក់ឡើងដល់កម្រិតប្រកាសអាសន្ន
บัดปุกวัดเอาดังทาปัญหาในบานทัวร์เอาโรงพอปะปอดอมกระบออาชีพกรรมเตะสมบัยตรอบสมบัติสัตว์จิ้มหนึ่งพอดำน้ำระบบปุกวัดรอบรอยหักตาปัดมนตรีองการสังคมสิบเอลอมปิวเนื้อดอลยาโทแปะปอนเอาประยับดอสไลปัญหาในจุดดอกประชีพปลอดชีบันต้อนดำใบช่วยสำราญตุกลงปะระบบปุกวัดบาดปีรอดที่นี่วอชิงตันเนสไลค์ไฮสุนองริกาจุบุญปอร์มินีลมเนื้อท่านเนี่ยพมจิจารันกรุซาเนื้อพมมาซามวยจำนวนขนมได้ทันีพนมเป่งขาดกันดาลหนึ่งขาดกำปองสปื้อได้จอบสันดอสตังไพรทนาอดตระบานตักจนเล็กเจ็บบรรทบรรทบขนมระยะเปลประมาณทางไงจอบขเนี่ยขนมหมกนี้ได้ซาจำนวนตักเพียงกรมกรุซาปูรารองกรัวบานนอมขเนี่ยจำเลี้ยจังบรรดาบรรดาหายเนื้อทั้งไงที่มาภัยประมวยขายตัวลาสลบเปิลสถานเพียบกำปูจำนวนตักเพียงห่อลางดอลกำรัดประกาศอสันปรอดรองกรุตักจำนวนในสังกัดกองหน่อยขันดังเก่าริทนีพนมปิ้งลูกไส้ซีมสำอาดปราบประชิวอาซิสไรในท้ายที่มาภัยประมวยตุลาท้าตักจำนวนเลยแท้ระบาดลูกไส้ตั้งปิดท้ายที่มาภัยบวนขายตุลาบรรดาอปรอดรองกรุจิจารันกรุษาจุ่มเลือดรกตีตัวสวัสดิ์เพียบลอยเปราะตังกระสู้ตามมันลอยทนอลหายระหดหมกดาวเปิลนี่ตักเนื้อมันตอนสระในลอยเตสตรายเวย์สามสับประมวลชนามรูปนี่ปรวยบารมคลายขมิ้นเสบียงอาหารอมลองเปิลนี่โปรจับตั้งปิดตักเล็กแต่หมอกครูซาลูกไส้มันอายลวดโดนงประกอบมกระบอไว้บานเลยลูกไส้ดังท้าระหดหมกดาวเปิลนี่อัญญาท่อเนื้อมันต้อนปลาสเบียงอาหารซัมเพระนึ่งมันไตรสกหาพิบาลก่อนเนื้อมันต้อนจะหมกอบรมสกปรกเพียบประวัติในลายได้อาตอนเมนไอเย่อในนี้อาตอนเมนน่ะจอกมาช่วยไอเย่หัวทำใจไอ้คุณจอกมาลืมนำในอาตอนเมนน่ะจอกไว้นะคุณจังเมนปันเมียสนมโซ่หน่อยกอดช่วยบรรทัดช่วยดาลปุยมใหญ่เล็กตึกนึงตังจะยืมบัตรบางไอเวบานดูบัวจังไงเอาคุณรู้ว่าที่เพียบอะไรเลยยืมตึกเล็กนั่งยืมได้ยังไม่มีเท่าไหร่สระเลี้ยงคณีได้ปวารองครูตึกจำนวนมาเนี่ยเตียดในสะสมเปิลขันนังเก่าริทนิพนมปิ้งลูกไส้ซามสะพ้อนเรียบรอบทากำปุ้ดตึกจำนวนชนำนี้เหาะลางเลื่อนเชียงชนำมนดาลบันดาลอภิเษกหลกไส้นั่งประเชียบรอดใส่เตี้ยเลยจะระหดดาลกัมปูเชียงมวยไม้ขนมระยะเปลแต่ปีไงหายกรุษาหลกไส้สำราญจำเลียเตอร์ซองตังเนตามเพลย์ชีดเพลียมเพลียมขณะสถานเพียบกัมปูตักบรรโตเหาะลางคลังสตรายไว้สายสปีชนามรูปนี้ท้องตาทาเรื่องจำนวนตักเพียงนี้การลางสเตอร์รอดชนำบันดาลอภิเษกรองกรุษได้มันอาจเอาประเชียบรอดประกอบมกระบอคอยขาดตรอบสมบัติเชื่อพิซซ่าลูกไส้ปลุยบารมกนต่อยต้อยเงยประช่อมลงตักปากปอลชีบเพียบนั่งจมงืออาซอนตรุบเซ็งๆลูกไส้สนาอัญญาทอแปะป้อนยกจัดตกดะจำปู้ตกลมบะประเชียบรอดดาลกับปงรองกรัวอัยบานตอนเปลวิเลียเล็กคลางไอ้แจ้งยมเตรียมเวียถือแต่เล็กยังยมเมาลังเลยจังเอาปวดจุยเอาเบียงปลาเลยเอาคลาจังเอานำหัวไอ้ยึงบ้านเธอกล้ายึงเลยแจ้งยังตึกเล็กยังตึกนาหัวเจี๊ยเล็กน้อยให้ไอ้ฉันนี่กอดทอมให้นำมวดเนื้อแต่ปะโตแต่ลางให้อดแม่นกบัวชีเต้ดาจังจับบ้านนกบัวนั่งคิดก่อนตื่นเต้ยกไอ้ไลน์มาวิ่งฟัดชิวอาซิสไรมันอาจจะต้องอภิบาลเรทนีพนมเป็นหลกควงเสร็งแนะนอมเปียกระทรวงทนเทียนตักหลบจันหยุดท้านั่งแนะนอมเปียกคณะกรรมธิการชี้ดกรุบกรองกรมหันไตรหลบคนสกขาดำใบสมการชลอยตอบอัมพีเรื่องนี้บานเต้ในท้ายที่มาภัยประมวยขายตลาดลอยตรวจสับโจลตายผมเมียนแนะตะตุลอภิบาลริทนีพนมเป็นหลุดควงเสร็งบ้านประกาศอำเภอเนี้ยตามบันไดสังคมเฟซบุ๊กก้าวพิธีที่มาภัยปรำขายตุลาเอาประชีพปลอดบังการการปรองประหยัดเจ็บแซ่ปลอดรูนเนอร์ขนมภูมิซักขันดังเก้าได้ทัดเนื้อภายในคางกร้อมตุ่มนบสตั้งไพรถนาดก้าอำเภอเนี้ยนี่ขนมเป็นโลกบ้านดักน้อมกำลังจออันตรากุ้มช่วยตบตุ่มนบสันดอสตั้งไพรถนาดขนมภูมิซักขันดังเก้าได้สถานเพียบตะกำปงบรรโตเหาะลางคลังจีมวยคะแนนนี้ได้อภิบาลขัดกันดาลลูกกงสะพ้อนบ้านในดังทาระหดหมกดาลให้ตีมาภัยประมวยขายตัวล้าสถานเพียบจำนวนตึกเพียงในขนมภูมิศาสตร์ขัดกันดาลปะปอลในขนมคมมวยจำนวนในสระกันดาลสตึงดาลโฮปีสตึงไปถนอมมกปนตายมันปะปอลทุนทงอหรือมันต้อนดาลกำรัดประกาศอ่อนอะไรเตยดอยอัญญาท้ออาจกรุบกรองสถานการณ์ที่บ้านโลกมันเจ้าท่าอัญญาท้อบานเตรียมกำลังกองตบตุกจำนวนเสบียงอาหารดำใบอันตรากรมหนึ่งสังกรุปริจิบรอดดารองกรุได้ทราบตักจำนวนรวยเฮยอภิบาลขารุปนี้อัมเปียวเนื้ออปูรอดรูเนอร์ตามสองข้างสตังไพรทนาดพร้อมจังดำบอลภายในคางกล่อมตรายปรองประหยัดครูธนาชีประจำเรื่องสมัยบอมโอนประหยัดประหยายการบุตรบุตรไอ้นั้นก็มาเลยตักบุตรหนึ่งปงโหการเลยติดลบคลาสกวีชื่อวิริยะตามการปราบปลุกจังประหยัดประหยายครูธนาดอจิบุญจิบวัดบอมโอนหายบริการเลยลุ้งคือท่าสมัยบอมโอนสหการจิบุญหนึ่งมันตะการว่าเยื้อแต่มีนสัมปะเดะอุปกรณ์เอาไปจะเรียบบอมโอนมันเลยเลือดตีจูสวัสดิ์ที่ไปบ่มีนการชื่อสกัดไอ้กรุ๊ปเป็ดว่าเยื้อหนึ่งจบไปช่วยตรวจพิจารณาเรื่องปัญหาสกปรก
រីឯអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងប្រាប់វិទ្យុអាស៊ីសេរីថារហូតដល់ព្រឹកថ្ងៃទី26ខែតុលាស្ថានភាពចំនួនទឹកភ្លៀងនៅស្ទឹងប្រៃថ្នោតដែលលិចសង្កាត់នឹងឃុំមួយចំនួនហាក់នៅត្រឹងនឹងអាចគ្រប់គ្រងបានដដែលលោកបញ្ជាក់ថាមកទល់ពេលនេះអាជ្ញាធរមិនទាន់បកសរុបអំពីផលប៉ះពាល់ជាផ្លូវការនៅឡើយទេប៉ុន្តែពុំមានករណីពលរដ្ឋស្លាប់ដោយសារទឹកជំនន់នោះដែរលោកឲ្យដឹងថាមន្ត្រីជំនាញខេត្តកំពុងតាមដានស្ថានភាពទឹកភ្លៀងនៅថ្ងៃទី27និងថ្ងៃទី28ខែតុលានេះហើយប្រសិនបើមានភ្លៀងធ្លាក់ខ្លាំងនៅប៉ុន្មានថ្ងៃជាប់គ្នាខាងមុខនេះនឹងធ្វើឲ្យកម្រិតទឹកស្ទឹងហក់ឡើងកាន់តែខ្ពស់បណ្ដាលឲ្យជន់លិចផ្ទះសម្បែងនិងផលដំណាំដូច្នេះអាជ្ញាធរនឹងជួយដំណឹងដល់ពលរដ្ឋរួមទាំងជំនះពលរដ្ឋទៅរកទីទួលសុវត្ថិភាពស្ថានភាពចំនួនទឹកភ្លៀងតាមសណ្ដោះស្ទឹងប្រៃថ្នោតហក់ឡើងខ្លាំងនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមានដូចជាសង្កាត់កងណយសង្កាត់សាក់សំពៅនៃខណ្ឌដង្កោនិងសង្កាត់បឹងធំសង្កាត់ប្រទេសឡាងនៃខណ្ឌកំបូលរួមទាំងស្រុកនិងក្រុងមួយចំនួននៃខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺបានជន់លិចធ្វើឲ្យប៉ះពាល់ដល់ផ្ទះសម្បែងប្រជាពលរដ្ឋជាច្រើនខ្នងទ្រព្យសម្បត្តិផលដំណាំនិងសត្វចិញ្ចឹមបន្ទាប់ពីមានភ្លៀងធ្លាក់ជាប់ៗគ្នាប៉ុន្មានថ្ងៃកន្លងមកនេះតែមកដល់ពេលនេះអាជ្ញាធរជាតិនៅមិនទាន់បង្ហាញរបាយការណ៍អំពីចំនួនខូចខាតនៃទ្រព្យសម្បត្តិឬប៉ះពាល់ដល់អាយុជីវិតមនុស្សនិងសត្វថាមានចំនួនប៉ុន្មាននៅឡើយទេក្រសួងធនធានទឹកនិងអូតូនិយមបានជូនដំណឹងនៅថ្ងៃទី26ខែតុលាអំពីស្ថានភាពអាកាសធាតុដោយព្យាករណ៍ថាកម្ពុជានឹងទទួលរងនូវឥទ្ធិពលសម្ពាធទាបចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28តុលាដែលបណ្ដាលឲ្យខេត្តនៅតំបន់វាលទំនាបកណ្ដាលមួយចំនួនអាចមានភ្លៀងធ្លាក់ដូចជាខេត្តព្រៃវែងស្វាយរៀងកណ្ដាលតាកែវកំពង់ស្ពឺពោធិ៍សាត់និងរាជធានីភ្នំពេញក្រសួងនេះអំពាវនាវឲ្យប្រជាពលរដ្ឋបង្កើនការយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ដើម្បីបញ្ជៀសគ្រោះថ្នាក់ផ្សេងៗជុំវិញរឿងនេះនាយកប្រតិបត្តិសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាលោកសុនជ័យមានប្រសាសន៍ថាពលរដ្ឋតែងតែរងគ្រោះដោយសារចំនួនទឹកភ្លៀងស្ទើររៀងរាល់ឆ្នាំដោយសារការអភិវឌ្ឍរបស់អាជ្ញាធរពាក់ព័ន្ធមិនគិតគូរពីផលប៉ះពាល់ដល់ប្រជាពលរដ្ឋដែលមិនស្របជាមួយអភិបាលកិច្ចធនធានជាតិលោកបន្តថាពលរដ្ឋដែលរងគ្រោះទាំងនោះនឹងប្រឈមបញ្ហាជីវភាពកាន់តែខ្លាំងដោយសារតែផលប៉ះពាល់ដល់ដំណើរការមុខរបរអាជីវកម្មខូចខាតទ្រព្យសម្បត្តិផលដំណាំសត្វចិញ្ចឹមខណៈពួកគាត់កំពុងរងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19លោកមើលឃើញថាពលរដ្ឋរងគ្រោះកំពុងប្រឈមខ្វះខាតស្បៀងសុខភាពនិងជាពិសេសប្រឈមទៅនឹងការឆ្លងរាលដាលជំងឺ COVID-19 ផងដែរដូច្នេះលោកអំពាវនាវដល់អាជ្ញាធរប្រញាប់ប្រញាល់ឲ្យឆ្លើយតបឲ្យបានច្បាស់លាស់និងទាន់ពេលវេលាដើម្បីដោះស្រាយបញ្ហាទាំងនេះយើងយល់ថាវិធានការបង្ការគឺត្រូវចាំបាច់ឲ្យមានការឆ្លើយតបជាមួយនឹងតម្រូវការហើយនឹងបញ្ហាប្រឈមជាក់លាក់របស់ប្រជាពលរដ្ឋប្រជាពលរដ្ឋរងគ្រោះតាមដងស្ទឹងប្រៃថ្នោតតែងត្អូញត្អែថាពួកគាត់រងគ្រោះដោយទឹកជំនន់ស្ទើររៀងរាល់ឆ្នាំដែលបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិផ្ទះសម្បែងដំណាំកសិកម្មនិងសត្វចិញ្ចឹមជាដើមប៉ុន្តែអាជ្ញាធរពុំមានវិធានការដោះស្រាយឲ្យមានប្រសិទ្ធភាពនោះទេពួកគាត់អះអាងថាទឹកជំនន់កាន់តែមានស្ថានភាពអាក្រក់ឡើងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារតែរដ្ឋាភិបាលសម្រុកវិនិយោគឲ្យក្រុមហ៊ុនឯកជនលុបបឹងធម្មជាតិជាច្រើនកន្លែងរួមមានបឹងជើងឯកជាដើមដែលបឹងទាំងនេះធ្លាប់ជាកន្លែងស្តុកទឹកនិងរំដោះទឹកដ៏សំខាន់នាពេលកន្លងមកចានាងខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពទឹកចំនួននេះដែរក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី26ខែតុលានេះប្រកាសថាស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី27ខែតុលាដល់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021នេះតំបន់រាជធានីភ្នំពេញនិងខេត្តចំនួន14របស់កម្ពុជានឹងប្រឈមនឹងទឹកចំនួនខ្លាំងបាទស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបភាគឦសានតំបន់មាត់សមុទ្រអាចនឹងមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅខ្លាំងលេីឡំនិងខ្យល់កន្ត្រាក់ផងបាទតើរដ្ឋាភិបាលត្រៀមវិធានការដោះស្រាយយ៉ាងដូចម្តេចខ្លះបើសិនជាទឹកចំនួនវាលុកចូលតំបន់មួយចំនួននៅជារាជធានីភ្នំពេញឬក៏ចូលទៅក្នុងរាជធានីភ្នំពេញនោះហើយនឹងបណ្ដាខេត្តមួយចំនួនទៀតបាទសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអេស៊ីស្រីនៅក្នុងរាជធានីនៅពេលបន្តិចទៀតនេះហើយបើសិនជាលោកនាងមានសំណួរឬមួយក៏ចង្អល់ឬបញ្ហាអ្វីឬក៏ចង់បញ្ចេញមតិយោបល់ជុំវិញរឿងបញ្ហាទឹកចំនួននេះសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment របស់ Facebook ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីស្រីយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញដើម្បីចូលរួមជាមួយយើងខ្ញុំទាំងអស់គ្នាបាទសូមអរគុណបាទ
បាទលោកនាងកញ្ញាជាទីមេត្រីប្រជាសហគមន៍ប្រៃឡង់នៅខេត្តព្រះវិហាររកឃើញថាបទល្មើសព្រៃឈើ100ករណីជាថ្មីទៀតបានកើតឡើងដែលមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនវៀតណាម PNT នៅតែបញ្ជូនកម្មកររាប់សិបនាក់ចូលព្រៃឡង់អាឈើមូលធំធំធ្វើអាជីវកម្មបាទពួកគេលើកឡើងថាការរកឃើញនេះក្រោយពីចុះល្បាតដោយលួចលាក់រយៈពេល5ថ្ងៃដើម្បីប្រមូលភស្តុតាងនិងឃ្លាំមើលពីស្ថានភាពព្រៃឈើនៅក្នុងដែនជម្រកសត្វព្រៃឡង់បាទលោករនីនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅព្រឹកស្អែកបាទប្រជាពលរដ្ឋប្រមាណ70នាក់តំណាងឲ្យប្រជាពលរដ្ឋជាង100គ្រួសារនៅក្នុងឃុំចំនួន3នៃស្រុកកេរីសាគូបាននាំគ្នាដាក់ញត្តិទៅសាលាខេត្តកោះកុងស្នើសុំឲ្យអាជ្ញាធរផ្តល់ដំណោះស្រាយជាថ្មីទៀតក្រោយពីពួកគាត់មិនព្រមទទួលយកគោលនយោបាយរបស់រដ្ឋាភិបាលដោះដូរដីធ្លីកាលពីពេលកន្លងទៅបាទមន្ត្រីអង្គការសង្គមស៊ីវិលសង្ឃឹមថាអាជ្ញាធរខេត្តនិងក្រសួងដែនដីនឹងពិនិត្យមើលសំណើរបស់ប្រជាពលរដ្ឋដោយយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ដើម្បីឈានទៅដល់ការដោះស្រាយបញ្ចប់វិវាទដីធ្លីដ៏រ៉ាំរ៉ៃមួយនេះដោយជោគជ័យនិងទទួលយកបានពីប្រជាពលរដ្ឋបាទលោករនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅព្រឹកស្អែកដែរបាទលោករនាងកញ្ញាជាទីមេត្រីលោករនាងទើបនឹងបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននៅខ្ញុំបាទសេចបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកហើយជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់នៅទីវេទិកាអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកនាងកញ្ញាជាថ្មីម្ដងទៀតនៅក្នុងនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទនៅរាត្រីថ្ងៃអង្គារនេះយើងនឹងជជែកពិភាក្សាគ្នាអំពីផលប៉ះពាល់ដោយគ្រោះទឹកជំនន់ហៅថាតើរដ្ឋាភិបាលគួរតែមានវិធានការដោះស្រាយនិងទប់ទល់បង្ការទុកជាមុនយ៉ាងដូចម្តេចខ្លះដើម្បីបញ្ជៀសកុំឲ្យប្រជាពលរដ្ឋរងផលប៉ះពាល់ធ្ងន់ធ្ងរអំពីវិបត្តិជំងឺ Covid រងផលប៉ះពាល់ធ្ងន់ធ្ងរពីវិបត្តិទឹកជំនន់នេះខណៈដែលកម្ពុជាកំពុងតែប្រឈមខ្លាំងនឹងការកើតជំងឺឆ្លង Covid 19 ផងនោះបាទដោយសេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងពីខាងដើមមិញអញ្ចឹងឥឡូវនេះស្ថានភាពទឹកជំនន់នៅភាគខាងត្បូងនៃរាជធានីភ្នំពេញនិងខេត្តកំពង់ស្ពឺនឹងកំពុងតែមានការកំរិះកំហែងខ្លាំងបាទដីភូមិឋានផ្ទះសំបែងស្រូវស្រែមួយចំនួនត្រូវបានលុងលិចជាបណ្ដាបណ្ដាហើយពលរដ្ឋកំពុងតែមានក្តីព្រួយបារម្ភខ្លាំងអំពីស្ថានភាពទឹកជំនន់នេះបើវាហក់ឡើងខ្លាំងជាងនេះទៅទៀតនោះដល់ចម្រិតមួយប្រកាសអាសន្នខ្លាំងនោះគឺពួកគាត់នឹងរងគ្រោះខ្លាំងមែនទែនហើយការជម្លៀសពួកគាត់ទៅទីទួលមានសុវត្ថិភាពនោះក៏មានការលំបាកដែរពីព្រោះនៅបញ្ហាបច្ចុប្បន្ននេះកំពុងតែកើតមាននៅជាមួយ Covid 19ដែលត្រូវមានការរស់នៅឆ្ងាយពីគ្នានិងបង្ការការឆ្លងនៃជំងឺ Covid 19នេះផងបាទតើតើតទៅបញ្ហានេះរដ្ឋាភិបាលអាជ្ញាធរមូលដ្ឋាននៅតាមខេត្តនីមួយៗបណ្ដាតំបន់នីមួយៗដែលរងគ្រោះទឹកជំនន់នេះពួកគាត់គួរតែមានវិធានការទប់ស្កាត់និងបង្ការកុំឲ្យមានការឆ្លងជំងឺ Covid 19 និងបង្ការកុំឲ្យមានការគ្រោះថ្នាក់ដល់អាយុជីវិតលិចលង់ផ្ទះសម្បែងផលដំណាំរបស់ពួកគាត់យ៉ាងដូចម្តេចខ្លះបាទនៅក្នុងរាត្រីនេះយើងបានអញ្ជើញភ្ញៀវពីររូបគឺលោកថេងសាវឿនបាទលោកថេងសាវឿនគឺជាប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាហៅកាត់ថា CCFC ហើយវាគ្មិនមួយរូបទៀតគឺលោកសុនជ័យបាទលោកសុនជ័យគឺជាប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាហៅកាត់ថាអានសាហើយខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរពីចម្ងាយបាទបាទសូមជម្រាបសួរលោកសេចក្ដីមណ្ឌិតមួយជាសូមជម្រាបសួរលោកសុនជ័យផងដែរហើយសូមក្រាបថ្វាយបង្គំព្រះធេរានិងទូរៈគ្រប់ព្រះអង្គហើយនិងបងប្អូនជនរួមជាតិដែលកំពុងតាមដានការផ្សាយរបស់បញ្ជូអសីសេរីទាំងអស់ជាទីគោរពជាទីស្រឡាញ់បាទបាទសូមអរគុណលោកថេងសាវឿនបាទលោកសុនជ័យឬពួកខ្ញុំច្បាស់ទេបាទបាទខ្ញុំទទួលបានច្បាស់បាទអរគុណឥឡូវនេះខ្ញុំសូមជូនដំបងគេទៅលោកថេងសាវឿនដែលជាប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាដែលលោកបានតាមដានមើលរឿងនេះដិតដល់ដែរតើវានឹងផ្ដល់ផលប៉ះពាល់យ៉ាងដូចម្តេចខ្លះបើសិនជាបញ្ហាទឹកចំនួននេះវាលុកខ្លាំងចូលតំបន់មួយចំនួននៅក្នុងជុំវិញរាជធានីភ្នំពេញឬមួយក៏អាចចូលដល់ក្នុងរាជធានីភ្នំពេញតែម្ដង
ថ្មីថ្មីនេះអភិបាលទីក្រុងភ្នំពេញលោកខួងស្រីបានប្រកាសឲ្យថាសូមឲ្យក្រសួងធនធានទឹកធ្វើយ៉ាងណាបង្វែរមុខទឹកនឹងកុំឲ្យបុកចំរាជធានីភ្នំពេញបើសិនជាមុខទឹកនេះបុកចំចូលរាជធានីភ្នំពេញនឹងផ្ដល់នូវផលវិបត្តិធ្ងន់ធ្ងរជាពិសេសប៉ះពាល់ដល់ការខូចខាតនិងប៉ះពាល់ដល់សេដ្ឋកិច្ចទាំងមូលតែម្ដងហើយប្រហែលខែមុននេះប្រហែលទឹកមុននេះក៏កម្ពុជាកំពុងរងទុក្ខធ្ងន់ដែរនៅខាងខេត្តឧត្តរមានជ័យដែលជាតំបន់ជួរភ្នំដងរែកជាប់នឹងប្រទេសថៃនោះក៏កំពុងតែទទួលរងនៅគ្រោះទឹកចំនួនធ្ងន់ធ្ងរដែរហើយប្រជាពលរដ្ឋជាច្រើនគួសារកំពុងតែជួបគ្រោះទុរភិក្សនឹងបញ្ហានេះត្រឡប់មកវិញចំពោះបញ្ហាតំបន់ថ្មីដែលជួបដែលកំពុងតែជួបរងគ្រោះនៅពេលនេះដូចជាតំបន់នៅក្នុងខេត្តកណ្ដាលតំបន់សាក់សំពើជាដើមក៏លោកនាងបានឃើញរូបភាពផ្សព្វផ្សាយជាបន្តបន្ទាប់ផងនៅតាមបណ្ដាញសង្គម Facebook និងបណ្ដាញសារព័ត៌មាននេះនោះកំពុងតែលុកលេងលុកលិចលងជាបណ្ដាមរាហើយតើការលិចលងនេះនឹងផលផ្ដល់ផលប៉ះពាល់យ៉ាងម៉េចខ្លះនៅក្នុងដែលកម្ពុជានឹងកំពុងតែជួបបញ្ហាការឆ្លងជំងឺ COVID-19 នោះហើយនឹងការត្រៀមលក្ខណៈទីទួលមានសុវត្ថិភាពបើសិនជាពួកគាត់ត្រូវជម្រាបទៅកាន់ទីទួលមានសុវត្ថិភាពនៅក្នុងខណៈដែលកម្ពុជាកំពុងតែរងនៅ COVID-19 ផងតើវានឹងផ្ដល់ផលវិបត្តិយ៉ាងម៉េចដែរបាទសូមជើញលោកថេងសិវុនបាទអរគុណលោកសេងបណ្ឌិតហើយក៏ដូចជាសូមការថ្លែងបង្គំនិងជម្រាបសួរសាជាថ្មីដល់បងប្អូនប្រិយមិត្តអស់លោកលោកស្រីក៏ដូចជាលោកសេងបណ្ឌិតបានដឹងហើយថានេះគឺជាឆ្នាំទី2ហើយតាមការកត់សម្គាល់របស់ខ្ញុំនៃការជន់លិចនឹងអាចប្រឈមនឹងជន់លិចនៃដំណាក់កាលឆ្នាំទី2នៃភាគខាងត្បូងនៃរាជធានីភ្នំពេញបើខ្ញុំចាំមិនខុសទេគឺថានៅក្នុងឆ្នាំ2020ក៏មានការជន់លិចទៅលើទឹកចំនួនបូកគូផ្សំទៅនឹងបញ្ហា COVID-19 ក៏មានការរីករាលដាលផងដែរអញ្ចឹងប្រសិនបើក្នុងករណីឆ្នាំនេះបើសិនជាមានការរីករាលដាលកាន់តែខ្លាំងនៃទំហំទឹកចំនួនដែលបង្កចេញពីស្ទឹងប្រៃខ្នោតភាគខាងត្បូងរាជធានីភ្នំពេញនោះយើងគិតថានេះគឺជាគ្រោះអាសន្នមួយដែលក្រសួងក៏ដូចជាសាលារាជធានីភ្នំពេញត្រូវតែគិតគូរសម្រាប់បង្ការទៅឆ្នាំក្រោយទៀតពីព្រោះថាឆ្នាំទី1យើងយល់ថាជាឆ្នាំនៃការរីកសោតហើយយើងគិតថាឆ្នាំទី2នឹងអាចមិនអាចកើតមានប៉ុន្តែបើសិនជាឆ្នាំទី2នៅតែបន្តមានការបង្កនៅគ្រោះមហន្តរាយក៏ដូចជាផ្ដល់នៅការលិចលង់ដល់បងប្អូននៅតំបន់ភាគខាងត្បូងនៃរាជធានីភ្នំពេញពិសេសគឺសង្កាត់កំពូលឬក៏សង្កាត់មួយចំនួនទៀតនេះខ្ញុំគិតថាវាគឺជាការឆក្ដិពលមួយដែលត្រូវទៀមទាឲ្យសាលារាជធានីភ្នំពេញរួមជាមួយនឹងក្រសួងធនធានទឹកនិងអន្តរនិយមត្រូវតែគិតគូររៀបចំកសាងនៅប្រព័ន្ធធារាសាស្ត្រនិងប្រឡាយមេក្នុងការបង្ហូរទឹកដើម្បីបញ្ជីការជន់លិចសម្រាប់ឆ្នាំក្រោយឆ្នាំក្រោយទៀតចំពោះគ្រោះមហន្តរាយឬផលប៉ះពាល់ដែលនឹងអាចកើតមាននេះយើងបានដឹងហើយថាកាលណាបើសិនជាមានការលិចលង់ឬក៏មានការជន់លិចផលខាតបង់ធំធេងនោះគឺប្រជាពលរដ្ឋហើយយើងដឹងថាប្រជាពលរដ្ឋនៅតំបន់អភិខាងត្បូងនៃរាជធានីភ្នំពេញក៏មានច្រើនដែរមានទាំងបងប្អូនកម្មករធ្វើការរោងចក្រហើយនិងផ្សេងៗទៀតដែលគាត់មានការចំណាកស្រុកពីបណ្ដាខេត្តក្រុងនានាមកកាន់រាជធានីភ្នំពេញដើម្បីប្រកបមុខរបរការងារហើយប្រសិនបើជាមានការលិចលង់ខ្លាំងនោះវានឹងធ្វើឲ្យមានការរហូតបើសិនជាយើងមិនបានទប់ស្កាត់និងរៀបចំទេវានឹងអាចបាត់បង់ជីវិតខ្លះដែរហើយវាអាចខូចខាតទៅលើទ្រព្យសម្បត្តិខូចខាតទៅលើផលដំណាំនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមសងខាងនៃស្ទឹងព្រែកឆ្នោតរួមជាមួយនឹងការខូចខាតនិងធ្វើឲ្យបង្អាក់នៅការប្រកបមុខរបរទាំងការធ្វើការងារឬក៏ប្រកបមុខរបរលក់ដូរសម្រាប់ចិញ្ចឹមជីវិតដល់បងប្អូនដែលរកទទួលទាននៅក្នុងតំបន់ភាគខាងត្បូងរាជធានីភ្នំពេញហើយក៏រំខានឬក៏បង្អាក់នៃដល់ផ្នែកសេវាកម្មសំខាន់ៗរួមជាមួយនឹងការផ្ដល់នៅសេវាសាធារណៈរបស់រដ្ឋដូចជាការផ្ដល់នៅទឹកស្អាតការផ្ដល់នៅការផ្គត់ផ្គង់ប្រព័ន្ធអគ្គិសនីការផ្ដល់នៅសេវាសុខភាពជាដើមដែលជាតម្រូវការមូលដ្ឋានចាំបាច់សម្រាប់បងប្អូនប្រជាពលរដ្ឋហើយក្នុងដំណាក់កាលនៃការរីករាលដាលជំងឺ COVID-19 ទៀតសោះនេះគឺថាបញ្ហានៃសេវាសាធារណៈទៅលើការថែទាំសុខភាពគឺជារឿងសំខាន់ពិសេសគឺការបង្ការតែម្ដងហើយមួយវិញទៀតវានឹងខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធរួមជាមួយនឹងផ្លូវលំសាលារៀនមណ្ឌលសុខភាពទីអារាមនិងផ្ទះសម្បែងរបស់បងប្អូនប្រជាពលរដ្ឋដែលយើងគិតថាវានឹងជាបន្ទុកនៃការចំណាយបន្ថែមខណៈដែលបញ្ហានៃការរីករាលដាលជំងឺ COVID-19 ប្រជាពលរដ្ឋពិសេសកម្មករខ្លះដែលមានចំណូលតិចតួច
ចំណូលតិចតួចមានន័យថារកតាមពីពេលបរិភពមួយពេលនឹងក៏គាត់ត្រូវចំណាយបន្ថែមទៀតទៅលើការស្ដារការសាងសង់ក៏ដូចជាការកសាងឡើងវិញនៅការខូចខាតទៅលើទ្រព្យសម្បត្តិរបស់ពួកគាត់ហើយយើងក៏គិតថាវិបត្តិទៅលើការខាត់បងសេដ្ឋកិច្ចពិសេសគឺការចំណាយទៅលើថវិកាសម្រាប់ដោះស្រាយនឹងសង្គ្រោះរបស់ប្រជាជនហ្នឹងក៏ច្រើនដែរអញ្ចឹងនេះគឺជាផលប៉ះពាល់ធំធំដែលខ្ញុំមើលឃើញហើយអ្វីដែលខ្ញុំគិតឲ្យនឹងព្រួយបារម្ភខ្លាំងនោះគឺថាផលប៉ះពាល់ទាក់ទងនឹងការប្រកបមុខរបររួមជាមួយនឹងទ្រព្យសម្បត្តិមានទាំងរថយន្តឡានម៉ូតូរួមជាមួយផ្ទះសម្បែងហើយនឹងការកន្លែងប្រកបមុខរបររបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយដងស្ទឹងព្រែកឆ្នោតដែលតែងតែរកទទួលទានបានរួចសពដងគឺគាត់នឹងពិបាកក្នុងការរកទទួលទានឬក៏ចេញទៅប្រកបការងារហើយមួយវិញទៀតក៏រឿងអាចប្រឈមហានិភ័យផ្សេងផ្សេងទៀតហើយសូមបងប្អូនមេត្តាប្រុងប្រយ័ត្នផងពិសេសទាក់ទងទៅនឹងប្រព័ន្ធភ្លើងអគ្គិសនីពីព្រោះថាវាអាចឆ្លងឬក៏អាចមានឧបទ្ទហេតុណាមួយកើតឡើងហើយរួមជាមួយនឹងការប៉ះពាល់ដល់សុខភាពរបស់បងប្អូនដែរគឺដោយសារតែពេលទឹកឡើងចឹងពិបាកក្នុងការចេញរកកន្លែងអាហារឬក៏ទឹកសម្រាប់បរិភោគអញ្ចឹងអាជ្ញាធរត្រូវតែទីមកការទៅលើស្បៀងអាហារក្នុងដំណាក់កាលការជំនះជាបណ្ដោះអាសន្នសម្រាប់បងប្អូនប្រជាពលរដ្ឋនេះឲ្យខានតែបានបាទអរគុណឥឡូវខ្ញុំសូមងាកទៅលោកសុនជ័យដែលជាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាបាទលោកសុនជ័យតាមការតាមដានកន្លងមកផ្ទះរបស់លោកនៅក្នុងទីក្រុងភ្នំពេញដូចជាលុះពេលតិចណាស់ដែលកិច្ចចេញពីគ្រោះទឹកចំនួនលងលិចនេះតាមការសង្កេតរបស់លោកទាំងនៅក្នុងទីក្រុងភ្នំពេញទាំងនៅតំបន់ជារាជធានីភ្នំពេញដែលតែងតែរងគ្រោះដល់ទឹកចំនួនមិនលុះពេលនេះតើតាមការសង្កេតហ្នឹងថាវាបណ្ដាលមកពីកត្តាអ្វីខ្លះដែលនៅពីក្រោយនៃគ្រោះធម្មជាតិហ្នឹងបាទបាទអរគុណសូមជម្រាបលោកបងប្អូនអ្នកស្ដាប់ទាំងអស់ហើយនឹងសូមចូលរួមសម្ដែងនៅការសោកស្ដាយរបស់បងប្អូនជនរួមជាតិដែរដែលតែបងប្អូនខ្លះដែលថានៅមុខសញ្ញានៃការប៉ះពាល់ដោយរូបជាតិតែគ្រូទៅជំនន់នេះតែជាសិស្សបងប្អូននៅផ្នែកខាងបងនិយាយនេះខ្ញុំពេញនៅផ្នែកខ្លះនេះខែខ្ញុំដើម្បីបានជាគំនិតការយល់ផងហើយនឹងជាការមើលទៅលើពួកខ្ញុំប្រមាណមើលទៅលើទឹកជាប្រព័ន្ធនៃទឹកជំនន់ណាបាទអញ្ចឹងទឹកជំនន់នេះសម្រាប់ខ្ញុំបែងចែកជា2តែបង្កផលប៉ះពាល់ទៅដល់រាជនីយភ័ណ្ឌផ្នែកខ្លះនៃរាជនីយភ័ណ្ឌក៏ដូចជាផលប៉ះពាល់ឲ្យទៅក្រោយទៅព្រលៀងគឺតែមានទឹកលិចរយៈពេលខ្លីរយៈពេលយូរទីដើមអញ្ចឹងទឹកចំនួនមួយដែលខ្ញុំសង្កេតមើលគឺទឹកចំនួនកំពុងស្ពឺទឹកចំនួនកំពុងស្ពឺនេះគឺតែនៅពេលដែលមានទឹកជន់នៅផ្នែកខាងលើគឺតែមានការគវាកំខែងដល់ផ្នែកខាងក្រោមនៃជាស្ថានភាពតាមដងស្ទឹងព្រែកឆ្នោតនេះតែម្ដងបាទហើយពីឆ្នាំទៅមិញក៏មានការជន់លិចបែបនេះដែរហើយប្រហែលឆ្នាំមុនក៏មានអញ្ចឹងទៅគេថាឲ្យតែលឺសូមានទឹកចំនួនកំពុងស្ពឺហ្នឹងគឺអ្នកនៅតាមដងស្ទឹងព្រែកឆ្នោតនៅបែបហ្នឹងតែងតែរងផលប៉ះពាល់ជិះមិនរួចតិចឬក៏ច្រើនប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះយើងឃើញថាមានការប៉ះពាល់ខ្លាំងបាទខ្ញុំនឹងឲ្យតែលហើយក៏មួយចំនួនថាតើការប៉ះពាល់ខ្លាំងហ្នឹងខ្លាំងដូចអីណាបាទទី2គឺទឹកចំនួនទឹកភ្លៀងដែលបង្កការលំបាកដល់រាជធានីដែរតែគេហៅថាឲ្យទឹកភ្លៀងច្រើនប្រមេ2មេជាប់គ្នាតែមួយថ្ងៃឬក៏2ថ្ងៃហ្នឹងគឺមានតំបន់ខ្លះក៏លិចណាជាពិសេសដូចនៅម្ដងផ្ទះខ្ញុំអីសាលនេះដូចជាគ្រាន់បើណាបាទជ្រាបចូលបាទជ្រាបចូលផ្ទះតែម្ដងទេហើយក្រោយពីហ្នឹងគាត់ថាមកជាការទៅបំផែងដល់បណ្ដាថាវាពីនឹងលិចណាបាទអញ្ចឹងវាមានទស្សនៈ2ហ្នឹងតែប៉ុន្តែទស្សនៈ2ហ្នឹងវាបានផ្សារភ្ជាប់ជាមួយនឹងបញ្ហាចម្បងមួយទឹកធម្មទឹកតាមធម្មជាតិគឺហូរពីទីខ្ពស់ទៅទីទាបបាទនេះអញ្ចឹងឲ្យតែកន្លែងណាដែលមានទឹកច្រើនហើយវាហូរទៅទីទាបហើយប៉ុន្តែគេសំណួរគេសួរថាតើនៅទីទាបនោះបានបង្កទៀតមានស្រួលនៃការហូរចាក់ទៅទន្លេដែរឬទេណាបាទបាទនៅពេលដែលការហូរវាប៉ះសង្កេតឬមួយក៏ផ្នែកមួយនៃដងព្រែកដងស្ទឹងនឹងត្រូវបានបំពេញដោយមនុស្សអញ្ចឹងបើសិនជា
ទឹកវាខ្លាំងទៅហើយហើយការបំពេញមាត់ព្រែកមាត់ស្ទឹងនឹងវាខ្លាំងដែរអញ្ចឹងខ្ញុំគិតថាអាចដំណងជានឹងរងនូវផលប៉ះពាល់ប៉ុន្តែអ្នកដែលរងផលប៉ះពាល់នេះគឺមិនមែនអ្នកបំពេញស្ទឹងទេគឺថាត្រូវជាប្រជាប្រដ្ឋផ្សេងព្រោះអីជួយតាមការបង្វែរមុខសញ្ញានេះទៅណាបាទនឹងមួយពីរបងប្អូនចាប់អារម្មណ៍ចេះថានៅពេលដែលពេលភ្លៀងមកងាកលិចឬក៏ឆាប់លិចពេលខ្លីពេលវែងពុំខ្ញុំមកកាលពីឆ្នាំទៅពី2020ហ្នឹងគឺលិចក្នុងរយៈពេលយូរជាង2សប្តាហ៍ពេលដែលបងប្អូនធ្វើដំណើរទៅតាមដងផ្លូវធំៗខ្លះបងប្អូនឃើញមានស្ពានប៉ុន្តែស្ពានខ្លះវាមានបន្លាយតែមួយខាងបាទស្ពានកាត់ផ្លូវមួយហ្នឹងទៅមើលឆ្វេងដៃអត់ឃើញមានបន្លាយទេតែថាយើងជិះទៅធ្វើដំណើរទៅស្ពានសងខាងវាសងតែមានបន្លាយស្ពានវាជាប់ពីបន្លាយហ្នឹងតែបាទអឡូបាទលោកសុនជ័យខ្ញុំខាងខ្ញុំដូចពិបាកឬទទួលសម្លេងពីខាងលោកអត់បានជាប់ស្ដាច់ដាច់បាទប្រហែលជាមកពីបញ្ហាអ៊ីនធឺណិតប្រហែលជាមានបញ្ហាអ៊ីនធឺណិតបាទឥឡូវជាឱកាសនេះសូមជូនលោកថេងសវឿនតែម្ដងលោកថេងសវឿនបន្ថែមពីលើលោកសុនជ័យបានលើកឡើងអំពីមូលហេតុខ្លះនៃការជន់លិចម្ដងហើយម្ដងទៀតហ្នឹងហើយបើដូចជារដ្ឋាភិបាលដូចអត់ទាន់បានរៀនសូត្រអំពីបទពិសោធន៍ការលងលិចពីបណ្ដាឆ្នាំមុនៗមកសោះចំពោះបញ្ហានេះតើលោកថេងសវឿនមើលឃើញយ៉ាងម៉េចដែរបាទសម្រាប់ខ្ញុំមើលឃើញថាការរៀនសូត្រប្រកបណាស់មានក៏ប៉ុន្តែយន្តការនៃការរៀបចំគ្រប់គ្រងគ្រោះមហន្តរាយយើងគិតថាកង្វះធនធានហើយនឹងការវិភាគនិងប្រមូលព័ត៌មានតាក់ទងនឹងដើម្បីត្រៀមក្នុងការទប់ស្កាត់នឹងនៅមានលក្ខណៈកង្វះខាតខ្លះពីព្រោះអីពីព្រោះថាកថានៃគ្រោះទឹកជំនន់គឺយើងមិនអាចដឹងជាមុនបានទេអំពីពេលវេលានៃការកើនឡើងក៏ប៉ុន្តែការប្រមូលព័ត៌មាននិងការត្រៀមខ្លួនជាមុនសម្រាប់ទប់ទល់នៅក្រមហន្តរាយវាជារឿងចាំបាច់មួយហើយមួយវិញទៀតយើងមើលឃើញគឺថាការរៀបចំប្រព័ន្ធបញ្ជាទឹកចំនួននៅតំបន់ខាងត្បូងរាជធានីភ្នំពេញហ្នឹងគឺអត់ទាន់បានរៀបចំចាប់សក្ដិគ្រប់ជ្រុងជ្រោយនៅឡើយអញ្ចឹងស្របពេលកំពុងតែដំណើរការនៃការរៀបចំបដាហើយមានការវាយលុកពី COVID រដ្ឋាភិបាលបានក៏ដូចជាអាជ្ញាធររាជធានីសាលារាជធានីភ្នំពេញជាប់ដៃទៅលើការទប់ស្កាត់ជំងឺ COVID អញ្ចឹងគឺពេលហ្នឹងគឺថាបញ្ហាពីរកើតឡើងគឺនៃក្រមហន្តរាយគឺក្រមហន្តរាយដោយសារការរាតត្បាតនៃជំងឺសកលនៃ COVID ផងហើយនិងគ្រោះទឹកចំនួនផងអញ្ចឹងទាមទារឲ្យមានការរៀបចំទៀងការវិភាគនិងប្រមូលព័ត៌មានរួមជាមួយនឹងការរៀបចំត្រៀមនៅធនធាននិងការធ្វើផែនការជាយុទ្ធសាស្ត្របង្ការត្រៀមនឹងខ្លាំងឡើងខាងទៀតហើយលើកឡើងបែបនេះមិនមែនតែជាការទទួលខុសត្រូវរបស់សាលារាជធានីភ្នំពេញតែមួយមុខទេគឺទាំងក្រសួងធនធានទឹកនិងអន្តរនិយមក៏មានទំនួលខុសត្រូវក្នុងការធ្វើកិច្ចការងារនេះដែរពិសេសគឺការរៀបចំប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធក្នុងការបញ្ជីនៅទឹកចំនួនឬក៏បញ្ជីនៅហានិភ័យដែលបង្កឡើងដោយគ្រោះធម្មជាតិទាំងនោះគឺកត្តាហ្នឹងគឺត្រូវការធនធានក៏ដូចជាការទូខត្រៃរបស់ក្រសួងធនធានទឹកនិងអន្តរនិយមរឿងទី1រឿងទី2ខ្ញុំមិនបានដឹងច្បាស់ថាតើមកដល់ពេលបច្ចុប្បន្ននេះយុទ្ធសាស្ត្រនៃការរៀបចំគណៈកម្មការគ្រោះគ្រប់គ្រងគ្រោះមហន្តរាយហ្នឹងត្រូវបានពង្រឹងសមត្ថភាពគ្រប់គ្រាន់ហើយឬនៅទេពីព្រោះថាបើយើងមើលទៅលើគោលការណ៍ជាទូទៅដើម្បីគ្រប់គ្រងគ្រោះមហន្តរាយទាំងអស់ហ្នឹងគឺគេរៀបចំគណៈកម្មការក្នុងការគ្រប់គ្រងនឹងគ្រោះមហន្តរាយហ្នឹងទៅតាមកម្រិតមានថ្នាក់ជាតិថ្នាក់ខេត្តហើយថ្នាក់ខណ្ឌឬក៏ថ្នាក់ស្រុកថ្នាក់ឃុំទៅទៀតអញ្ចឹងទាមទារឲ្យមានការកសាងសមត្ថភាពភាគច្រើនដើម្បីទទួលខុសត្រូវហើយនឹងបំពេញតួនាទីឲ្យបានត្រឹមត្រូវហើយខ្ញុំឃើញថាការអំពាវនាវការឆ្លើយតបរបស់សាលារាជធានីភ្នំពេញសម្រាប់បងប្អូននេះគឺជាចំណុចមួយនៃការទទួលខុសត្រូវគឺយ៉ាងគឺជាការឆ្លើយតបទៅនឹងការផ្ដល់ព័ត៌មានឲ្យបានទាន់ពេលវេលាក៏ប៉ុន្តែយើងមើលឃើញថា
ស្ថានភាពគ្រោះមហន្តរាយនេះគឺយើងវាពិបាកក្នុងការព្យាករណ៍ទាំងខ្ញុំទាំងគេបន្ទាប់បីជាធ្វើការងារបើសិនយើងពិបាកព្យាករណ៍ព្រោះអានឹងវាជាគ្រោះបែបធម្មជាតិដែលកើតឡើងហើយអ្វីដែលយើងអាចជួយបានឬក៏អាចបំពេញកិច្ចការងារបានហ្នឹងគឺថាការផ្ដល់ព័ត៌មាននិងប្រព័ន្ធព័ត៌មានត្រឡប់ទៅប្រការនគរអសន្នហ្នឹងឲ្យបានទាន់ពេលវេលាដល់ប្រជាពលរដ្ឋហើយនឹងការត្រៀមនៅសម្ភារៈនិងកងកម្លាំងហើយខ្ញុំឃើញថាសាលារាជធានីភ្នំពេញគាត់បានធ្វើកិច្ចការងារនេះច្រើនមែនទែនក្នុងរយៈពេលប្រហែលថ្ងៃមកនេះគឺតាក់ទងទៅនឹងការត្រៀមទាំងកងកម្លាំងគ្រប់មុខសញ្ញាហើយនឹងការរៀបចំនៅកន្លែងទីទួលសុវត្ថិភាពហើយមកដល់ពេលនេះខ្ញុំមិនទាន់ឃើញមានការរាយការណ៍អំពីការស្លាប់ឬក៏អណាមួយនៅឡើយទេតាក់ទងការបាត់បង់ជីវិតប៉ុន្តែយើងពិតហើយគឺនៅក្នុងគ្រោះធម្មជាតិច្បាស់ណាស់គឺការខូចខាតទ្រព្យសម្បត្តិហើយនឹងការបាត់បង់នៅប្រាក់ចំណូលរួមជាមួយមុខរបរគឺច្បាស់ណាស់គឺត្រូវតែខាតបង់ប៉ុន្តែការខាតបង់នេះគឺទាមទារឲ្យដំណាក់កាលផ្សេងទៀតដែលរដ្ឋត្រូវតែទទួលខុសត្រូវនឹងអញ្ចឹងបើយើងនិយាយអំពីការគ្រប់គ្រងគ្រោះមហន្តរាយវិញគឺយើងមានដល់7ដំណាក់កាលគឺដំណាក់កាលត្រៀមបង្ការទី1ទី2គឺដំណាក់កាលនៅក្នុងការដោះស្រាយឬក៏ការឆ្លើយតបនឹងបាទការឆ្លើយតបដូចជាការហើយឬក៏ការសង្គ្រោះបន្ទាន់នឹងដូចជាការរុករកការគ្រប់គ្រងបណ្ដោះអាសន្នការផ្ដល់សេវាកម្មព្យាបាលជំងឺឬរបួសការផ្គត់ផ្គង់ទឹកស្អាតហើយនឹងគ្រឿងហូបចុកការថែទាំនិងរក្សាសន្តិសុខនិងហើយដំណាក់ការស្ដារឡើងវិញគឺមានន័យថាធ្វើម៉េចអាចជួយឬក៏ជួសជុលទៅលើប្រព័ន្ធការខាត់បង់របស់ទ្រព្យសម្បត្តិហើយមួយវិញទៀតគឺការដំណាក់កាលចុងក្រោយគឺដំណាក់កាលសំទុះដំណាក់កាលការកសាងឡើងវិញវាមានដំណាក់កាលស្ដារនិងដំណាក់កាលកសាងឡើងវិញហើយមួយទៀតគឺដំណាក់កាលនៃការអភិវឌ្ឍរួមនឹងដំណាក់កាលនៃការការពារអញ្ចឹងជាកតាបកិច្ចរបស់រដ្ឋគឺមាន5-7ចំណុចសំខាន់ដែលត្រូវតែឆ្លើយតបហើយក្នុងពេលបច្ចុប្បន្ននេះយើងឃើញថារដ្ឋកំពុងតែធ្វើក៏ដូចជាអាជ្ញាធរកំពុងតែអនុវត្តដំណាក់កាលសំខាន់គឺដំណាក់កាលត្រៀមបង្ការដែលបានធ្វើរួចរាល់ហើយឥឡូវនេះគឺដំណាក់កាលនៃការសង្គ្រោះបន្ទាន់បាទហើយនឹងការរុករកផងដែរហើយដំណាក់កាលបន្ទាប់ទៀតដែលត្រូវគិតនោះគឺដំណាក់កាលនៃការស្ដារឡើងវិញរួមជាមួយនឹងការជួសជុលលើការខូចខាតនិងការជួយទៅលើដល់ប្រជាពលរដ្ឋដែលរងគ្រោះក៏ដូចជាខាតបង់នៅទ្រព្យសម្បត្តិនិងខាតបង់នៅមុខរបរផ្សេងទៀតឬក៏ប្រាក់ចំណូលផងដែរបាទបាទអរគុណលោកថេសវឿនឥឡូវនេះឃើញលោកសុនជ័យយើងបានភ្ជាប់លោកបានឡើងវិញហើយមុននេះមិញហ្នឹងលោកបានលើកឡើងខ្លះខ្លះអំពីតលហិកោដែលនាំឲ្យមានការជន់លិចម្ដងហើយម្ដងទៀតទាំងនៅជាទីក្រុងភ្នំពេញនៅក្នុងទីក្រុងភ្នំពេញលោកសុនជ័យមានអ្វីបន្ថែមទៀតចំណុចណាសំខាន់ទេសូមឲ្យសង្ខេបហើយខ្ញុំសូមជាប់នៅសំណួរមួយទៀតដែលថាក្នុងអំឡុងពេលលិចទឹកម្ដងរាល់ឆ្នាំនោះយើងអត់ដែលប៉ះមានជំងឺ Covid-19 នេះយ៉ាងច្រើនយើងមានជំងឺឆ្លងផ្នែកសុខភាពសត្វអីជាដើមរាករូសជាដើមក៏ប៉ុន្តែបន្ទុកមួយទៀតសម្រាប់ឆ្នាំនេះគឺថាមានជំងឺ Covid-19 ផងហើយជីទូទៅយើងរដ្ឋាភិបាលតែអាជ្ញាធរតែជំនះប្រជាពលរដ្ឋសត្វធាតុនេះទៅរួមគ្នានៅទីទួលសុវត្ថិភាពហើយយើងដឹងថាទីទួលសុវត្ថិភាពវាមិនធំប្រមាណទេអញ្ចឹងបើសិនជាវាមិនធំប្រមាណទេការជំនះប្រជាពលរដ្ឋទៅទីទួលសុវត្ថិភាពនោះតើរក្សាកម្រិតយ៉ាងម៉េចធ្វើយ៉ាងម៉េចការរស់នៅយ៉ាងម៉េចដើម្បីបង្ការកុំឲ្យឆ្លងជំងឺ Covid-19បន្ថែមបន្ទុកមួយជាន់ទៀតទៅលើបញ្ហាទឹកចំនួនមកលោកសុនជ័យសុំចេញបាទអរគុណជាបទពិសោធន៍ដែលយើងសង្កេតមើលថាតើម្ដងហើយម្ដងទៀតនឹងអ្វីជាដំណោះស្រាយណាយើងសង្កេតមើលទីមួយការដោះស្រាយគឺមិនមែនជាការដោះស្រាយតែមានលក្ខណៈតែការអន្តរាគមទេការអន្តរាគមយើងឃើញប៉ុន្មានថ្ងៃនេះវត្តមានមន្ត្រីអ្នកមុខអ្នកការបានទៅដល់ទីនោះក៏ប៉ុន្តែសម្រាប់ខ្ញុំគិតថាដំណាក់កាលត្រៀមបង្ការជារឿងសំខាន់មួយបន្ថែមទៀតបន្ថែមត្រង់ថាតើការពិនិត្យមើលទៅលើដល់ស្ទឹងបៃតងនឹងថាតើស្ទឹងនេះត្រូវបានអ្នកអភិវឌ្ឍអចលនៈទ្រព្យនឹងមានបានរំលោភបំពានលួចគេហៅថាពំពៀនធ្វើឲ្យផ្នែកខ្លះនៃស្ទឹងហ្នឹងបានខូចខាតឬមួយក៏បានរួមតូចដែរទេហើយផ្នែកខាងក្រោមចរន្តដែលទឹកហូរឆ្ពោះទៅតាមធម្មជាតិហ្នឹងតើមានមនុស្សលោកហ្នឹងបានទៅប៉ះពាល់ទៅចាក់លុបមិនអភិវឌ្ឍចាក់ដីលុបមិនបានដាក់លូដាក់អីប្រព័ន្ធលូអីបានត្រឹមទៅដែរទេណាហើយផ្នែកខាងលើក៏អញ្ចឹងដែរយើងមើលពីតាមបើតាមមើលទៅជាយុទ្ធ
chỉ cả này sân bay thân hậu đấy cứ trâu tại miền ca sắc xa chia quần tại một nó vùng sôi mở hồ đào mở khai thần tăng tăng mừng đó mình khởi vì năm tới mình khởi miền cửa xuồng thôn tiền tức bạn cả lớp cũng sân bằng bùa lai chị đào nè bài sư thật thá thiền cá nút ban niệm sự tiệp na nè chẳng được như ban nghiệp chôn là hai phần đầm đầm bao phần bạn được bài thế nó bên phần nát bản thân chỉ dương khơi tha miền tài tiên hai mình miền lai song khang làm bay bằng khô làm bay prau chọt của mỗi nước tiên đang thế nhưng cơ thể nó cứ chỉ dùng loại mỗi đại dương thở cất đại thật ra nhà thôi đại đầy nó phải đấy ban chị bạn phải lại từ na nó to từ tiên ấy như nào tôi đi phải lại tôi là đi băng tôi là đi băng mẹ sọc tất tôi là đi bỏ rồi nè mình chụp bài thử làm ca bằng hồ tất cả bạn lớn mới cùng ở bên đầu và qua lý nhiệm chiếc của đoạn và chúng ta sắp xa chiếc của con ca sẽ là lại nơi nơi đọc đọc răng cứ chỉ rưu môi đọc sản khán ca thuốc bình nứt chỉ bảo quan từ lơ break từ lơ stung chỉ bảo quan song song rệt này từ vì rệt này môi từ khẹt môi vì khẹt môi từ khẹt môi tiếp cứ chỉ đường đó thành thành trong khơi miên ăn rá cung đại là ta mình đã sập khla nên nhiều người chỉ ruộng mới đó còn tại cả ăn rá cung nó cứ thua lang tập về là khơi tật màu chia lại còn tại về là kỳ chặt đầy lục mọt lại chạy vượt lại cùng tôi nó tôi chỉ mình toàn khơi miền ăn ra cùng ấy ở cô gì thì cọt đá về nó nhầm nhầm gì gì rúm ấy nè và còn tất cả này rừng sân về về nào đi vinh cứ chỉ rừng muối đá thì tàu mơ chìm vào quán hay hay rót ở khơi nhà ta ở vây đại ai cắt một thoi ba nửa hai anh phải thầm nát tập tìm hướng gần lại được chuẩn hay cứ bị bạn nừng បាទអរគុណបាទលោកសុនជ័យឥឡូវដោយសារតែពេលវេលាយើងបានលោកសុនជ័យដោយសារតែពេលវេលាយើងខោចណាស់ទៅហើយអញ្ចឹងចង់ឲ្យលោករៀបរាប់ថាតើបញ្ហាប្រឈមក្នុងការបើសិនជាត្រូវជម្លៀសប្រជាប្រតិទីទួលមានសវត្ថិភាពក្នុងពេលដែលកំពុងតែមានជំងឺកូវីដ-19ផងនោះតើវានឹងមានហានិភ័យយ៉ាងម៉េចខ្លះហើយគួរតែមានវិធានការការពារនិងត្រៀមលក្ខណៈយ៉ាងម៉េចខ្លះបាទ បាទលោកសុនជ័យលើកជំរំទេបាទកូវីដអត់តន្តនាទេនៅពេលនេះអញ្ចឹងវាថាបាទខ្ញុំទទួលបានបាទបាទសុំជ័យនៅពេលនេះកូវីដ-19មិនតន្តនាទេប៉ុន្តែជាមួយគ្នានោះដែរវិធានការរបស់អាជ្ញាធររដ្ឋក៏មានច្រើនស្ថិតក្នុងស្របដែរក៏ប៉ុន្តែគេសួរថាតើទិញកម្មនៃកូវីដផងករណីទឹកចំនួនផងនេះអាជ្ញាធរត្រូវមានវិធានការអ្វីណាពីព្រោះ ព្រោះអីយើងដឹងហើយអ្នកដែលរងគ្រោះដោយសារទឹកចំនួនផងហើយគាត់អាចនឹងប្រឈមជាមួយនឹងកូវីដ-19អញ្ចឹងការសិក្សាធៀបការសិក្សានឹងការអន្តរាគមន៍ភ្លាមៗនឹងជាពិសេសគឺការមើលខែដល់យកចិត្តទុកដាក់គ្រប់ពេលវេលាគ្រប់វិនាទីទៅលើតំបន់កោដៅដែលរងគ្រោះហ្នឹងគឺមិនមែនជារឿងមួយដែលអាចបន្ថយបានទេណាការត្រៀមទៅដល់ទីនោះមិនមែនតែទៅនៅក្នុងគោលបំណងតែបង្វែរទឹក ឬបើក៏រកមជ្ឈបាយបង្ហូរទឹកឲ្យបានហូរឆាប់ចិត្តទៅក្រោមទេគឺវិធានការទៀតរបស់ក្រុមជំនួយប្រថមណាបើស្អិតគឺអាចគឺត្រូវបានទឹកគូជាពិសេសដោយសារដែរដោយសាររឿងនេះមិនមែនតែរឿងទឹកចំនួនវារឿងវាពាក់ព័ន្ធជាមួយនឹងសុខភាពរបស់ប្រជាពលរដ្ឋដែរបាទអញ្ចឹងសម្រាប់ខ្ញុំយល់ថាការ ការរិះរោគពិធីដើម្បីជួយហើយចាត់ទុកថាជាអតិភិបបំផុតរឿងជួយគាត់ឡើងពីផ្ទះដែលជនត្រូវរងនៅការជនលិចគឺជារឿងមួយប៉ុន្តែមកការមកដល់ទីទួលសុខភាពហើយហ្នឹងគឺជារឿងមួយទៀតដែលចាំបាច់បំផុតបាទទាំងការរស់នៅណាទាំងការឧបត្ថម្ភអាហារទាំងការតាមដានសុខភាព ហើយនឹងការផ្ដល់នៅមជ្ឈបាយសុខភាពពី COVID-19 ណាបាទធម្មតានេះអ្នកដែលកំពុងតែប្រឈមនឹងការខូចខាតទ្រព្យសម្បត្តិ
นึ่งการจะเลี้ยงใจปีปีตึกจำนวนนั้นอ่ะคือก็ตายใจเมียนการเกิดกูอัตเพียบมนเกว่าก็เกิดอยู่ชีวิตยังถ้าก็จำนวนเช่นอายหนึ่งเหมือนบ้านเกิดกูบ้านกรุบชงชโรยได้นักน้องการรุ่นเนอร์ปีตัวสอดเพียบนะบ่ายังสมัยนั้นยังเพียบก็ทางคางจำเนียนสักคาวิบาหนึ่งยุลปีอารมณ์มวยได้ไงอารมณ์เนี่ยได้เนี่ยได้อยากใจปีปีเตะได้ก็ทะเลาะรุ่นเนอร์อย่างตกตาหนึ่งบ่าបាទអរគុណឥឡូវសូមជូនទៅលោកថេងសវណ្ណមានពេលប្រហែលជា2នាទីតើលោកគិតថាគូត្រៀមលក្ខណៈយ៉ាងម៉េចទាំងអាជ្ញាធរទាំងប្រជាពលរដ្ឋទាំងប្រជាកសិករជាដើមនៅពេលដែលបើសិនជាតំបន់គាត់ត្រូវរងគ្រោះទឹកចំនួនលុងលិចហើយត្រូវចម្លៀសទៅទីទួលមានសុវត្ថិភាពនោះក្នុងខណៈដែលកម្ពុជាកំពុងតែមានកូវីដ19ផងយ៉ាងដូចនេះតើគួរមានការត្រៀមយ៉ាងដូចម្តេចបាទអរគុណសម្រាប់ពេលដែលមានគ្រោះអាសន្នឬដែលត្រូវគិតមុនគេគឺទី1អាយុជីវិតចឹងបញ្ហាត្រៀមខ្លួនដើម្បីបង្ការទៅលើបញ្ហាសុខភាពរួមជាមួយនឹងដើម្បីកុំឲ្យឆ្លងកូវីដយើងនៅតែរក្សាក្នុងការប្រើប្រាស់ម៉ាស់ក៏ដូចជាអាកុលអានឹងជារឿងទី1រឿងទី2ដើម្បីទ្រទ្រង់នៅសុខភាពបានគឺតាក់ទងនឹងរបបអាហារដែលជាស្បៀងឬអង្ករឬក៏សម្ភារៈផ្សេងៗដែលអាធរទៅតែត្រៀមខ្លួនរួមជាមួយនឹងប្រជាពលរដ្ឋខ្លួនឯងហើយឆ្នាំសង្កើខ្លះក៏ត្រូវត្រៀមដែរឬត្រៀមមួយទៀតមួយទៀតខ្ញុំគិតថាជាអនុសាសន៍របស់ខ្ញុំក្នុងដំណាក់កាលនៃការរីករាលដាលជំងឺ Covid-19 ផងហើយនឹងកំពុងតែអាជ្ញាធររាជធានីភ្នំពេញកំពុងជំរុញផងដែរគួរត្រូវបានបង្កើតក្រុមអ្នកស្ម័គ្រចិត្តដែលជួយកិច្ចការងារយុវជនជាដើមអាចទៅពិសេសគឺក្រុម